លោកតាជួមិនបាច់ខំរត់ទេខ្ញុំសានចិត្តឯងប៉ុណ្ណោះតើឯងមានដឹងខ្លួនទេថាឯងកំពុងតែធ្វើរឿងស្អីទៅឡើងតំណែងហើយក្រអត់កទុំណាស់ដល់ធ្លាក់ដល់ដីនោះកុំសង្ឃឹមថាលោកបានឡើងខ្ពស់គិតមើលឲ្យបានច្បាស់ទៅពេលខ្ញុំពាក់ឯកសណ្ឋាននេះខ្ញុំត្រៀមខ្លួនរួចទៅហើយកុំកម្រើកចេញទៅលៃសៀវសិនជាប៉ូលីសខ្មៅអិចគេជារនុកក្នុងនៅក្នុងជួរប៉ូលីសកុំកម្រើកចេញទៅអាប៉ាគ្រប់គ្នាថយចេញទៅថយចេញទៅថយចេញទៅអាប៉ាឯងចង់ធ្វើអីនោះខ្ញុំពិតជាចង់ធ្វើជាប៉ូលីសល្អម្នាក់ណាខ្ញុំមិនចង់ឲ្យប៉ូលីសផ្សេងទៀតធ្វើដូចខ្ញុំទេទោះបីខ្ញុំត្រូវស្លាប់ខ្ញុំនៅតែចង់ចាប់គេដាក់ទោសឲ្យបានពួកគេត្រូវតែជឿខ្ញុំលៃសៀសិនគេគឺជាប៉ូលីសខ្មៅអិចសុំទោសសាស័យបន្ទុកមិនអាចខ្លួនមកបំភ្លឺដោយសារជួបគ្រោះថ្នាក់ធ្ងន់ធ្ងរតំណាងអัยការស្នើសុំផ្អាកសវនកម្មនេះឯកាធ្វើស្អីហ្នឹងបញ្ហាធំយ៉ាងនេះខ្ញុំសម្អាតយ៉ាងម៉េចទៅមិនអបអរខ្ញុំមុនសិនទេសវនាការត្រូវបានផ្អាកហើយតើមានអ្វីខុសពីការរួចពីទូទាត់ទេឯងឲ្យហើយចុះខ្ញុំវិញឯងប្រែក្លាយហុងកុងទៅជាសមរភូមិហើយខ្ញុំដោះស្រាយយ៉ាងម៉េចសែមចរិតខ្ញុំធ្វើការឲ្យដឹងច្បាស់ណាស់កាលណាដែលខ្ញុំសម្រេចចិត្តទៅមុខហើយនោះមិនថាត្រូវលះបង់អ្វីទេខ្ញុំត្រូវតែបញ្ចប់វាឲ្យបានខ្ញុំដឹងតែខ្ញុំបាននិយាយឲ្យថាខ្ញុំអាចចាត់ការបានហេតុអីបានជាឯងមិនស្ដាប់ខ្ញុំឯងធ្វើជាប៉ូលីសជូរពេកហើយអ្នកណាជាមនុស្សអាក្រក់ឯងក៏មើលមិនដឹងអ្នកណាជាមិត្តរួមការងារឯងក៏មើលមិនដឹងហ៎ខ្ញុំគឺជាដៃគូរបស់ឯងច្រើនឆ្នាំមកនេះប៉ូលីសធ្វើដាក់ជើងបែបណាពួកគេសុំនឹងអាណិតទេសមមុខពួកគេហើយ
ខ្ញុំខ្លាចថាពួកគេស៊ើបកាន់តែជ្រៅពួកយើងអាចនឹងមានបញ្ហាហើយរសារភាពស្ងៀមស្ងាត់ខ្លាំងបន្តិចបានដែរទេធ្វើបែបនេះខ្ញុំក៏ពិបាកដូចគ្នាដែរ រឿងនេះគឺលំបាកឯងហើយជួយរៀបចំឲ្យបានស្អាតរកជនបង្កប់ប៉ូលីសម្នាក់នោះឲ្យឃើញគណៈពេលដែលខ្ញុំកំពុងសាងសង់មូលដ្ឋានអណ្ដែតទឹកប៉ូលីសហើយនឹងជនអន្តរពាលពួកយើងនឹងកម្ចាត់ចោលរួមគ្នា ហើយយ៉ាហាឯនេះឈួតមែនតើហើយឯហ៊ានលួចកំភ្លើងរបស់លោកតាយទៅលក់ហើយនៅយកមកទុកនៅទីនេះទៀត ចាប់ហើយគឺ ICAC រឿង Dennis ទុកឲ្យខ្ញុំជាអ្នកចាត់ការ ICAC ច្បាស់ណាស់មិនងាយរកឃើញកតុយងាយទេបើនៅតែបន្តពួកគេច្បាស់ជារកឃើញកតុយខ្ញុំ បើជើងចាត់ការពួកគេចោលទៅ ណែលបងនេះជាសម័យអីទៅហើយគិតថាអាចលេងឆាវដូចពីមុនអញ្ចឹងហើយមិនយូរមិនឆាប់ខុងយើងសឹងច្បាស់ជាដួលគេមិនអាចរត់រួចទេពេលដែលរឿងនេះចប់ហើយខ្ញុំនឹងប្រាប់កូនចៅកុំឲ្យស៊ើបរឿងក្តីនេះបន្តទៀត សេម៉ាឯងពេលនេះមិនមែនជាប៉ូលីសឡើយឯងគឺជាអគ្គស្នងការប៉ូលីសតែខ្ញុំមើលតែឯងដូចជាកាន់តែកំសាជាងមុនទៀតរឿងមួយពេលនេះចង់ធ្វើជាប៉ូលីសល្អម្នាក់ ឯងក៏ដឹងដែរខ្ញុំធ្វើនេះដើម្បីប្រយោជន៍គ្រប់គ្នាខ្ញុំគ្រាន់តែចង់ប្រើវិធីល្អដើម្បីដោះស្រាយបញ្ហា បងប្អូនយើងនឹងមិនបោះបង់គ្នាឡើយមិនថាខុងយ៉ាងសឹងឬមួយក៏ឯងទេពួកយើងធ្វើវាជាមួយគ្នាមិនឲ្យបាត់វត្តមាននរណាម្នាក់ឡើយ បានខ្ញុំយល់ហើយខ្ញុំនឹងទៅចាត់ការ សេមបើសិនជាឯងហត់ឯងក៏ទៅសម្រាប់ទៅដំណែងជាស្នងការនេះមិនងាយស្រួលធ្វើទេណាតើមូលដ្ឋានអណ្ដែតទឹកសោយសុកមួយជីវិតទៅ ខ្ញុំចូលចិត្តធ្វើការជីវិតសោយសុខមិនស័ក្តិសមនឹងខ្ញុំទេយ៉ាងម៉េចមានតម្រុយផ្សេងទៀតទេដូចជាអ្នកផ្សំគំនិតកូនចៅរបស់ដេននេះជារឿងក្តីធ្ងន់ធ្ងរគេមិនអាចយករួចខ្លួនបាននោះទេមានគោលដៅមួយចំនួនមិនទៅចាប់ខ្លួនពួកគេចាប់បានហើយតើ ICAC ចង់លួចក្តីពួកយើងមិនទាន់ណាស់អាចយកពួកគេមកវិញបានពួកគេចាប់ខ្លួនពួកអស់ទៅនោះដោយសារតែពួកគេគិតក្នុងជួរប៉ូលីសមានបញ្ហាផ្ទៃក្នុងជប់ជួហើយចេះ ពួកយើងត្រូវចាត់ឲ្យស៊ើបអង្កេតតាក់ទងនឹងបទចោទដែលចាងជៀនប៉ាងគឺលើកឡើងចំពោះលោកសង្ឃឹមថាលោកនឹងយល់ចំពោះដំណែងជាស្នងការរបស់លោកគឺត្រូវបានផ្អាកសិន ខ្ញុំយល់អ្វីបើគ្រប់គ្នាបានឃើញហើយថាគេមានបញ្ហាផ្នែកផ្លូវចិត្តនិងស្មារតីតែខ្ញុំដឹងថាប៉ូលីសត្រូវការពេលវេលាដើម្បីដោះស្រាយទាំងបញ្ហាមតិខាងក្នុងនិងខាងក្រៅ លោកយល់ជាការល្អខ្ញុំណែនាំឲ្យលោកសម្រាប់សិនទៅ គ្មានបញ្ហាខ្ញុំរងចាំដល់ការជូនដំណឹងបន្ទាប់អាជានាំមនុស្សរបស់ឯងទៅកំពង់ផែស៊ូហោវាំងនៅតំបន់សៃកុងខ្ញុំរងចាំនៅទីនោះលោកលេងហៅក្រុមពួកយើងមកតើមានកិច្ចការទៅ ខ្ញុំហៅគ្រប់គ្នាមកជួបនៅទីនេះគឺខ្ញុំចង់សុំទោសទៅកាន់គ្រប់គ្នា សុំទោសរឿងអីទៅ សុំទោសសម្រាប់រឿងជាច្រើនខ្ញុំគឺជារនុកក្នុងដែលតាជពូរៀបចំនៅក្នុងជួរប៉ូលីស ទទួលស្គាល់ហើយគិតថាសុំទោសពេលនេះអាចជួយពួកគេបានចុះអ្នកដែលស្លាប់ទៅអាប៉ាអាលិច
លបងកងពួកគេស្ដាប់បន្លឺលោកសំទោសទេ ខ្ញុំស្មានមិនដល់ដូចគ្នាខ្ញុំក៏មិនចង់ឲ្យរឿងដល់ចំណុចនេះដែរពេលដែលខ្ញុំចូលធ្វើជាប៉ូលីសខ្ញុំក៏ដូចគ្រប់គ្នាអញ្ចឹងគឺដើម្បីប្រឆាំងនឹងអំពើឧក្រិដ្ឋកម្មប្រកាន់ខ្ជាប់នៅច្បាប់តែខ្ញុំខ្លាចជាប៉ូលីសហើយខ្ញុំបានដើរល្បាតចេញសម្បត្តិពិន័យឆែកអត្តសញ្ញាណប័ណ្ណរាល់ថ្ងៃរងការជេរប្រមាថដាក់បណ្ដាសាពីពួកជនអន្តពាលខ្ញុំពិតជាខឹងខ្លាំងណាស់ខ្ញុំទ្រាំមិនបានទេក្រោយមកខ្ញុំបានជួបតាយជួបពូគេប្រាប់ខ្ញុំថាខ្ញុំចង់ឡើងតំណែងហើយគេចង់រកស៊ីយើងរួមដៃគ្នាជួយគ្នាទៅវិញទៅមកកាលនោះខ្ញុំគិតថាខ្ញុំគឺជាប៉ូលីសខ្ញុំអាចគ្រប់គ្រងពីលើគេបានច្រើនឆ្នាំមកនេះដោយសារតែមានជំនួយពីគេទើបខ្ញុំមានសមត្ថភាពអាចបំបែករឿងក្តីធំជាច្រើនហើយតាជួពូដោយមានខ្ញុំជួយគេកាន់តែឡើងធំនិងកាន់តែខ្លាំងជាងមុនគេកាន់តែខ្លាំងឡើងប្រៀបបានដូចជាសត្វខ្លាមួយក្បាលដែលត្រូវបាននរណាម្នាក់ចិញ្ចឹមការពារក៏អឺតក៏ទមនឹងខូខើសូម្បីតែខ្ញុំក៏មិនអាចគ្រប់គ្រងគេបានលោកនិយាយបានល្អមានហេតុផលទៀតកំសត់ឡើងចង់យំតែខ្ញុំមិនយល់ចឹងទេសម្រាប់ប៉ូលីសដែលធ្វើការនៅជួរមុខអ្នកណាមិនធ្លាប់ត្រូវគេមើលងាយពេលល្បាតនោះត្រូវជេរពេលផាពិន័យគេត្រូវគេប្រតិចផ្ដាសាពេលធ្វើការអញ្ចឹងពួកគេល្មើសច្បាប់ទាំងអស់គ្នាធ្វើខុសច្បាប់ត្រូវទទួលទោសដោយការជាប់គុកឯងនិយាយត្រូវថ្មីនេះមានរឿងកើតឡើងជាច្រើនមនុស្សជាច្រើនបានស្លាប់តាមពិតខ្ញុំមិនសនុកចិត្តទេតែទោះជាខ្ញុំស្ដាយក្រោយក៏មិនអាចបកក្រោយបានដែរដែលខ្ញុំហៅពួកឯងមកទីនេះព្រោះខ្ញុំចង់បកគលខ្លួនឯងគឺជាប៉ូលីសល្អក្នុងនាមជាគ្រូឯងខ្ញុំមានមោទនភាពណាស់ខ្ញុំយល់ព្រមឲ្យឯងចាប់ខ្លួនខ្ញុំថយចេញទៅប្រាប់ឲ្យថយចេញទៅស្ដាប់តាមខ្ញុំធ្វើចិត្តអតិចពេលសកម្មកម្មចាប់ហើយលោកចូលធ្វើប៉ូលីសបានគ្រប់ពេលចាំឬអត់ថាលោកគឺជាប៉ូលីសស្អីក៏ខ្ញុំមិនចាំដែរខ្ញុំដឹងតែថាធ្វើជាប៉ូលីសវេទនាខ្លាំងណាស់ថយចេញទៅមិនចឹងខ្ញុំនឹងបាញ់ស្ដាប់ខ្ញុំត្រឡប់ទៅធ្វើជាប៉ូលីសវិញទៅរកពេទ្យអាចជួយបានឯងនឹងមិនអីលោកចេះតែនិយាយថាមិនអីចុះខ្ញុំវិញនោះរស់ក្នុងភាពភ័យខ្លាចក្នុងពួកសង្គមងងឹតមិនដឹងពេលណាគេនឹងដឹងធាតុពិតមិនដឹងថ្ងៃណាត្រូវស្លាប់ខ្ញុំចាប់មនុស្សអាក្រក់តែលោកបានគុណសម្បត្តិខ្ញុំមិនចូលធ្វើជាប៉ូលីសវិញទេពួកយើងដឹងធ្វើជាជនបង្កប់លំបាកនឹងគ្រោះថ្នាក់បំផុតតែពេលបំបែករឿងក្តីហើយលោកនឹងបានគុណសម្បត្តិធំបែបនេះមានប្រយោជន៍អីទៅថ្នាក់លើដឹងដែរទេពួកគេមិនដឹងទេរាល់ពេលលេខខ្ញុំទៅហៅឡានពេទ្យនាំគេទៅពេទ្យ Yes sir លេខខ្ញុំទៅលោកនេះមិនអីទេឯងបកកែមែនឈ្មោះអីដែរចៅជន់ជាធ្វើបានល្អអរគុណលោកនេះសួស្តីលោកអាយ៉ាលោកស្នកាជូនលោកមកកែអរគុណពិតជាអរគុណខ្លាំងណាស់ដែលបញ្ជូនខ្ញុំទៅធ្វើការនៅឯស្នាក់ការធំរបស់អង្គតេប៉ូលឱកាសកម្របែបនេះខ្ញុំនឹងខំប្រឹងប្រែងបានល្អមិនអីទេនោះក៏ព្រោះតែលោកមានសមត្ថភាពលោកលេមកដល់ហើយមករយៈតាក់លោកស្នងការបន្តិចទៅជុលមួយលោកស្នងការសួស្តីលោកនេះកម្មវិធីយប់នេះសម្រាប់ប្រធាននាយកដ្ឋានឬតំណែងលើកនេះហេតុអីបានចែកមកទីនេះដែរត្រូវហើយលោកក៏ដឹងរឿងនេះដែរអធិការអាចចូលរួមបានតាំងពីពេលណាគ្មានទេខ្ញុំគ្រាន់តែនាំក្មេងចំនួនក្រោយមករយៈតាក់លោកស្នងការតែប៉ុណ្ណោះលោកនេះក្មេងម្នាក់នេះហើយដែលមានគុណសម្បត្តិធំបំបែករឿងក្តីគ្រឿងញៀន$600 លាននៅខែមុនខ្ញុំអង្គុយក្នុងម៉ាស៊ីនត្រជាក់ចាំស្ដាប់តែរបាយការណ៍និងចេញបញ្ជាតែគេវិញចេញទៅបន្ថយនៅខាងក្រៅខ្ញុំមានឱកាសចេញមុខតាមទូរទស្សន៍តែគេវិញអត់នោះទេដូច្នេះហើយទើបខ្ញុំណែនាំឲ្យលោកស្នងការបានស្គាល់គេក្នុងនេះ
ជាផោះតាំងអក្រិតកម្មតាយជូហ្វូហើយនឹងខ្ញុំសហការឯធ្វើជាសាក្សីប្រឆាំងតាយជូហ្វូរកយុត្តិធម៌ឲ្យសង្គមនិងអ្នកដែលស្លាប់តាមពិតខ្ញុំក៏បានដឹងដែរថាថ្ងៃនេះនឹងមកដល់ពេលដែលដៃជាប់ខ្នោះខ្ញុំលែងជាមេឯងទៀតហើយគោខ្មៅប្រុសព្រាបគ្រប់លោកគ្រូអ្នកកសាច់ច្រើនណាស់ខ្ញុំគួរខាត់ពួកគេទេមិនចាំបាច់ទេនេះជាលើកចុងក្រោយដែលខ្ញុំដើរចេញពីស្នាក់ការធំប៉ូលីសក្នុងនាមជាអង្គស្នងការខ្ញុំត្រូវតែធ្វើឲ្យល្អតោះលោកណៃស៊ីសិនលោកត្រូវសង្ស័យថាល្មើសនឹងច្បាប់បទបញ្ញត្តិស៊ីសំណូកលោកត្រូវចាប់ខ្លួនបណ្ដឹងថាមានរឿងអី មិនដឹងថាមានរឿងអីទេ មែនហើយ មិនគួរឲ្យយល់សមមិន មែ គួ ន រ ហើយយឺស មែន មកហើយមកហើ អូ យ មកហើយលោករអញ មក គាត់ មកហើយមក តែលោកជឿមែនហើយតែលោកយកទៅណាដែរលោក នៅក្រៅឃុំរបស់តាំងជូពូ សាវនាការនៃរឿងក្តីនេះបានចាប់ផ្ដើមហើយពួកយើងមិនអាចប្រាប់អ្វីបានច្រើនទេខ្ញុំបានទៅតែនិយាយថាស្ថាប័នតុលាការនឹងធ្វើការដោយសម្ងាត់ពួកយើងសន្យាថាការកាត់ក្តីនឹងប្រព្រឹត្តទៅដោយយុត្តិធម៌ជាទីបំផុតសូមអរគុណគោរពរឿងក្តីតាជូហ្វូសាវនាការទី1លោកចៅក្រមសំណើរបស់តំណាងអាយកាគឺដើម្បីព្យាយាមផ្ដាច់រឿងក្តីផ្សេងពីគ្នាជាក់ស្ដែងនៅក្នុងរឿងក្តីទាំងពីរពិតជាមានភាពត្រួតស៊ីគ្នាពិតមែនក៏ប៉ុន្តែបទល្មើសដែលប្រឆាំងនឹងចុងចោតនិងចំនួនរបស់សាក្សីនិងឯកសារដែលពាក់ព័ន្ធមានទំហំធំដើម្បីធ្វើឲ្យនីតិវិធីតុលាការមានទំហំតូចការបំបែករឿងក្តីជាភាពស័ក្តិសមបំផុតវិសោធនកម្មពីរស្លឹកនិងក្តីបណ្ដឹងអាជ្ញាត្រូវបានដាក់បញ្ចូលទៅក្នុងតុលាការនាពេលថ្មីៗនេះដោយពិចារណាភាពស្មុគស្មាញនៃរឿងក្តីសំណើរបស់តំណាងអាយកាត្រូវបានអនុញ្ញាតខ្ញុំសម្គាល់ឃើញថាចុងចោតលីសៀសិនគឺមិនមានមេធាវីការពារមកជាមួយទេចុងចោតលើកក្រោយពេលឡើងតុលាការលោកត្រូវរកមេធាវីការពារមកម្នាក់នេះជាសិទ្ធិរបស់លោកយល់ដែរទេលោកចៅក្រមខ្ញុំមិនត្រូវការមេធាវីទេខ្ញុំការពារក្តីដោយខ្លួនឯងចុងចោតស្នើសុំការពារក្តីដោយខ្លួនឯងកាឡាបជាសូមអានបទល្មើសដែលនឹងត្រូវប្រឈមឲ្យគេស្ដាប់ចងចោតលៃស៊ីសិនត្រូវជាប់ទោសចំនួន33ករណីទី1គឺធ្វើខុសជាមួយនឹងច្បាប់សាធារណៈមាត្រាទី101នៃច្បាប់អក្រិតកម្មចម្ពោះទី221នៃច្បាប់ហុងកុងទោសទី2គឺជួយទំនុកបំរុងមិនចាំបាច់អានបន្តទៀតទេខ្ញុំទទួលគ្រប់ទោសទាំងអស់បើសិនចងចោតលៃសៀសិនសម្រាប់ទទួលទោសហើយសាវនាការបានកំណត់ការបរិច្ឆេទមួយដើម្បីស្ដាប់ការការពារក៏ដូចជាការសម្រាលទោសរបស់គេតំណាងអាយកាសូមបញ្ជាក់ថាចុងចោតពិតជាព្រមទទួលទោសទាំង33មែនដែរទេច្រើនឆ្នាំមុននេះពេលដែលខ្ញុំបញ្ជូនខ្លួនជនល្មើសចូលសាវនាការខ្ញុំតែងតែសួរខ្លួនឯងថាប្រសិនបើមានថ្ងៃមួយអ្នកដែលឈរក្នុងទ្រុងដែកនេះគឺជាខ្ញុំនឹងធ្វើយ៉ាងម៉េចខ្ញុំព្រមទទួលទោសទាំងអស់ចំពោះរឿងក្តីតាជូហ្វូតំណាងអាយកាធ្វើការចោទទោសសរុបចំនួន52ករណីរួមមានផ្សំគំនិតឃាតកម្មខុបខិតបោកប្រាស់ការដោះស្រាយជាមួយលុយ $2.3 ពាន់លានហុងកុង
តំណាងឲ្យបទល្មើសដែលមិនអាចចោទប្រកាន់និងប្រមាណជា3-4ករណីជួយទំនុកបំរុងអ្នកដទៃឲ្យប្រព្រឹត្តបទល្មើស លោកចៅក្រមខ្ញុំស្នើសុំពីសំស្របផ្ដល់ឲ្យចុងចោតពិចារណាការការពារខ្លួនក្រោយតំណាងឯកការផ្ដល់ឯកសារចាំបាច់ទាំងអស់អំឡុងពេលនេះលោកតាជូហ្វូនឹងដាក់ស្នើសុំនៅក្រៅឃុំដែលមានទឹកប្រាថ្នាខ្លួន$50 លានបន្ទាប់មក តំណាងឯកការសូមធ្វើការជំទាស់បទល្មើសដែលប្រឆាំងនឹងចុងចោតគឺជាបទល្មើសធ្ងន់ធ្ងររួមមានបទល្មើសឃាតកម្មនៃសាក្សី3-4នាក់ករណីលាងលុយខ្មៅក្នុងចំនួនដ៏ច្រើននិងរួមគំនិតលក់អាវុធខុសច្បាប់ដោយផ្អែកទៅលើបទល្មើសនីមួយៗគេនឹងត្រូវប្រឈមនឹងការជាប់ពន្ធនាគាររយៈពេលយូរដូច្នេះការឲ្យគេនៅក្រៅឃុំគឺមានហានិភ័យខ្ពស់ម្យ៉ាងទៀត ហានិភ័យខ្ពស់លោកចៅក្រមកំឡុងពេលនេះស្ថាប័ននីតិប្រតិបត្តិផ្នែកផ្សេងៗបានដាក់គោលដៅស៊ើបអង្កេតទៅលើចុងចោតរួចទៅហើយការដែលឆ្លើយសំណួរទាំងអស់នោះទុកថាសហការនៅទៅហើយរាល់ពេលណាដែលមានបទចោតលើកឡើងក្នុងសវនាការរដ្ឋអាជ្ញាតែងតែមិនអាចបញ្ជាក់បាននិងសូម្បីតែគ្មានភស្តុតាងជាក់លាក់បើមើលតាមពេលវេលានិងនីតិវិធីដែលតំណាងឯកការត្រូវបានរៀបចំចំពោះរឿងក្តីនេះខ្ញុំជឿថាសវនាការគឺត្រូវបានផ្អាកយ៉ាងហោចណាស់គឺ1ឆ្នាំឬច្រើនជាងនេះតែបើសិនបើសំណើនៅក្រៅឃុំរបស់លោកតាជូហ្វូត្រូវបានបដិសេធវាដូចជាបញ្ជាក់ថាបានកាត់ក្តីមុនសវនាការទៀតខ្ញុំជឿថាច្បាប់តុលាការមិនអនុញ្ញាតឲ្យមានរឿងចឹងទេលោកចៅក្រមលោកតាជូហ្វូនៅហុងកុងមានកេរ្តិ៍ឈ្មោះល្អមានមុខមាត់គឺជាសហគ្រិនដែលទទួលបានការកោតសរសើរគាត់មិនធ្លាប់ប្រព្រឹត្តបទល្មើសផ្សេងៗទេគាត់គឺជាពលរដ្ឋល្អម្នាក់គាត់គ្មានថ្ងៃរត់ចោលក្រុមហ៊ុនស្របច្បាប់ទាំងឡាយដោយសារការចាប់ប្រកាន់គ្មានហេតុផលរបស់រដ្ឋអាជ្ញាម្នាក់ឡើយ តើតំណាងឲ្យជាកបញ្ជាក់ទេថាចុងចោតគ្មានប្រវត្តិមានទោសតើត្រូវការពេលដើម្បីរៀបចំឬក្តីទេ បាទ លោកតុលាការខ្ញុំសូមបន្ថែមបន្តិចនេះគឺជាបញ្ជីវត្ថុតាំងរបាយការណ៍ធនាគារចំនួន1252ដែលគ្មានសម្បត្តិបញ្ជាក់មិនអាចជួយធ្វើផុសតាំងនៅក្នុងតុលាការបានទេលោករដ្ឋអាជ្ញាគួរតែបានដឹងហើយតាមបទពិសោធន៍ការពីមុនចង់ប្រមូលសម្បត្តិបញ្ជាក់ដែលពាក់ព័ន្ធចាំបាច់ត្រូវការពេលយូរម្យ៉ាងទៀតខ្ញុំមិនទាន់បានប្រគល់ឯកសារលម្អិតនៅក្នុងបញ្ជីទំនិញដែលមិនប្រើទាំង82ទំព័រណឡាយនោះទេ ឯកសារបានត្រៀមរួចរាល់ហើយពួកយើងសន្យាដាក់បញ្ជូនឯកសារក្នុងពេល1ខែម្យ៉ាងទៀតលោកចៅក្រមតំណាងឯកការស្នើសុំមេធាវីការពារក្តីដាក់សំណើរបស់ខ្លួនទាំងអស់ក្នុងពេល7ថ្ងៃមិនមែនដាក់ម្ដង1ឬ2ឯកសារនោះទេ2-3ថ្ងៃមុនពួកយើងទទួលបានសំណើសុំឯកសារជាច្រើនពីមេធាវីការពារដែលពួកយើងចំណាយពេលអស់1ថ្ងៃជាការឆ្លើយតបនឹងពួកគេ នេះគឺជាទូនាទីរបស់រដ្ឋអាជ្ញាហើយក៏ជាសិទ្ធិទូទៅរបស់ខាងការពារក្តីក្នុងការស្នើសុំផុសតាំងពីតំណាងឯកការលោកចៅក្រមរបស់ពួកយើងបានពិនិត្យឯកសារដែលផ្ដល់ដោយរដ្ឋអាជ្ញានៅក្នុងនោះគឺមានភាពមិនប្រក្រតីជាច្រើនមានចំណុចខ្លះលេខរៀងក៏មិនត្រូវគ្នាដែរយោងតាមលក្ខខណ្ឌក្នុងស្លាវតោរដ្ឋអាជ្ញាគឺមិនអនុញ្ញាតឲ្យផ្ដល់ឯកសារផ្ដេសផ្ដាស់ទៅឲ្យខាងការពារក្តីដោយរំពឹងពួកគេរកឃើញផ្នែកមានប្រយោជន៍នេះគឺជាកាតព្វកិច្ចរដ្ឋអាជ្ញាហើយនៅក្នុងគ្រប់ព្រឹត្តិការណ៍ដែលពួកគេគ្មានផុសតាំងបញ្ជាក់ពួកគេគ្មានសិទ្ធិជំទាស់សំណើនៅក្រៅឃុំទេខ្ញុំហ៊ានអះអាងទោះបីជាពួកគេមានក៏គ្រាន់តែជាផុសតាំងកម្រិតបឋមប៉ុណ្ណោះ លោកចៅក្រមនៅក្នុងដៃខ្ញុំនេះជាកំណត់ត្រាធានាខ្លួនជាច្រើនបានពី ICAC និងប៉ូលីសចង្អុលបង្ហាញថាកំឡុងពេលនៅក្រៅឃុំក្នុងរឿងក្តីតែមួយចុងចោតបានបញ្ជាឲ្យមេធាវីរបស់ខ្លួនជូនដំណឹងទៅស្ថាប័នផ្សេងៗដោយសរសេរថាគេមិនអាចបង្ហាញខ្លួនក្នុងហេតុផលផ្សេងៗនិងមាននៅក្នុងមួយករណីចុងចោតអះអាងចំនួន18ដងថាខ្លួនបានទៅទស្សនកិច្ចការងារតែកំណត់ត្រាឆ្លងដែនបង្ហាញថាគេចាក់ចេញពីហុងកុងតែ8ដងតែប៉ុណ្ណោះមាន9ដងដែលចុងចោតអះអាងថាមិនស្រួលខ្លួនដូច្នេះទើបគេចាំបាច់ត្រូវតែទៅមន្ទីរពេទ្យប៉ុន្តែប៉ូលីសបានស្នើសុំខាងមន្ទីរពេទ្យពិនិត្យមើលតែគ្មានឯកសារពាក់ព័ន្ធនោះទេ លោកចៅក្រមត្រង់នេះខ្ញុំអាច បន្ បញ្ ទា ចូល ប់ពី បាន បានលើព័ត៌មាននេះទៅហើយគឺខ្ញុំមានការសង្ស័យប្រសិនបើចុងចោតគោរពទៅតាមលក្ខខណ្ឌនៃការធានាខ្លួនខ្ញុំសូមបដិសេធសំណើនៅក្រៅឃុំគេត្រូវឃុំខ្លួនរងចាំសវនកម្មបន្ត ហេតុអីមិនឆាប់ប្រាប់ខ្ញុំរឿងវត្តមានរបស់គេ បាទពួកយើងឲ្យព័ត៌មានទៅមុនច្បាស់ណាស់ហើយលោកនឹងធ្វើតាមច្បាប់ដាក់ឲ្យតុលាការហើយជឿនស៊ីហ្វឹងនឹងមានឱកាសរកលេស ក៏ដូចជាទុកពេលឲ្យថៃជូហ្វូដើម្បីរកលេស
បកស្រាយយករួចខ្លួន នៅក្នុងការតវ៉ាក្តីគោលដៅពួកយើងគឺមិនបង្កកំហុសណាមួយឡើយទើបភាគីម្ខាងទៀតមិនអាចយកឈ្នះយើងអ្វីដែលធ្វើមុននេះពិតជាហានិភ័យណាស់ ហានិភ័យបានផល អញ្ចឹងហើយទើបបានជាខ្ញុំមិនជំទាស់ សម្លឹងអីលោកមានកលល្បិច កុំតែខ្លាចគេពីនេះកុំអីស្ដោះតែមាត់ដាក់ហើយ ពួកយើងតាំងពីកំពុងទៅរកផតតាំងថ្មីខ្ញុំទើបនឹកឃើញសមាជិកម្នាក់ក្នុងធនាគារម៉ាឡេស៊ីគេអាចបំភ្លឺពាក់ព័ន្ធនឹងតាយជូហ្វូឲ្យមនុស្សទៅបាក់នៅកង់នោះ ខ្ញុំកំពុងតាក់ទងអង្គតេប៉ូលក្រែងអាចសុំជនរងគ្រោះនៅមូលដ្ឋានអណ្ដែតទឹកឲ្យមកបំភ្លឺនៅហុងកុង អញ្ចឹងជាការល្អណាស់តែសវនាការមិនអាចចប់ត្រឹមមួយថ្ងៃពីរទេវាគឺជាសមរភូមិដ៏វែងឆ្ងាយមួយយើងរកបានផុសតាំងជាច្រើនក្នុងរយៈពេលដ៏ខ្លីតែជូហ្វូច្បាស់ជាតក់ស្លុតខ្លាំងតែខ្ញុំជឿជាក់យ៉ាងមុតមាំថាគេនឹងបដិសេធគ្រប់យ៉ាងនៅក្នុងសវនាការដូច្នេះយើងត្រូវត្រៀមខ្លួនទុកជាមុនសម្រាប់សង្គ្រាមអូសបន្លាយមកពេលនេះខ្ញុំនឹងបន្តលេងជាមួយគេម្ដងមួយរហូតដល់គេព្រមទទួលកំហុស ផ្នែកតុលាការមានសម្ពាធធូនហើយអញ្ចឹង ខ្ញុំបានត្រៀមខ្លួនរួចជាស្រេចហើយគោរព ចុងចោតសូមក្រោកឡើងសវនកម្មតាយជូហ្វូថ្ងៃទី1ចុងចោតទី1តាយជូហ្វូបានត្រូវចោទប្រកាន់ចំនួន52បទល្មើសបទល្មើសទី1ការដោះលែងជាមួយនឹងបទល្មើសដែលមិនអាចចោទប្រកាន់បទល្មើសទី2រួមគំនិតប្រព្រឹត្តឃាតកម្មហើយបទល្មើសទី3ទំនុកបំរុងអ្នកដទៃឲ្យមានសិទ្ធិកាន់កាប់អាវុធនិងគ្រឿងរំសេវគឺលក់ឲ្យជនដែលគ្មានអាជ្ញាប័ណ្ណការទទួលការកាន់កាប់ដោយខ្លែងបន្លំហើយនឹងកាន់កាប់អាវុធនិងរំសេវក្នុងចេតនាធ្វើឲ្យគ្រោះថ្នាក់ដល់ជីវិត ខ្ញុំបដិសេធការចោទទាំងអស់ លោកចៅក្រមក្នុងរឿងក្តីនេះមានសាក្សីជាង400នាក់តាមការបន្ថែមពីប៉ូលីសសាក្សីភាគច្រើនជាអ្នកទទួលខុសត្រូវរត់ឯកសារមេធាវីការពារនិងតំណាងអាយកាមិនបានព្រមព្រៀងគ្នាលើការពិតឬឯកសារទេតែពួកគេបានស្នើសុំផុសតាំងរឹងហេតុដូចនេះហើយពួកយើងចាំបាច់ត្រូវក៏ហៅសាក្សីម្ដងម្នាក់ចូលមកបំភ្លឺក្នុងតុលាការយោងទៅតាមកាលវិភាគដើមសវនាការ600ថ្ងៃខ្ញុំខ្លាចតែថាអាចនឹងមិនគ្រប់គ្រាន់តែតំណាងអាយកានឹងព្យាយាម យល់ហើយ សមាជិកគណៈវិនិច្ឆ័យនេះជារឿងក្តីធំមួយតាក់ទងជាមួយនឹងបទចោទប្រកាន់ជាច្រើនករណីហើយជនរងគ្រោះក៏មានចំនួនច្រើនខ្លាំងហើយចុងចោទមានប្រធានក្រុមហ៊ុនចុះបញ្ជីជាច្រើនកន្លែងនិងជាអ្នកមានអំណាចធំលើក្រុមហ៊ុនទាំងអស់នោះច្រើនឆ្នាំមកនេះគេប្រើប្រាស់ក្រុមហ៊ុនទាំងអស់នេះក៏ដូចជាបុគ្គលិកក្រុមហ៊ុនរបស់គេដើម្បីបើកក្រុមអ ுக ្រិតកម្មធំមួយក្រៅតែពីបទអ ுக ្រិតពាណិជ្ជកម្មគេក៏មានពាក់ព័ន្ធនឹងបទល្មើសបង្ករបួសស្នាមធ្ងន់ធ្ងរឃាតកម្មនិងការឃុំឃាំងខុសច្បាប់ដែលទាំងអស់នេះជាអំពើឃោរឃៅមិនអាចទទួលយកបានប្រាក់កម្រៃដែលបានមកពីការឆបោកនិងសកម្មភាពខុសច្បាប់ផ្សេងទៀតមានចំនួនដល់ទៅ$20,000 លានហុងកុងតំណាងអាយកានឹងក៏ហៅសាក្សីបញ្ជាក់ថាពួកគេតាក់ទងជិតដិតជាមួយនឹងចុងចោតឬអាចថាទទួលបញ្ជាធ្វើការដោយផ្ទាល់ពីចុងចោតបញ្ជីឯកសារទាំងអស់រួមទាំងបញ្ជីសាក្សីនិងដាក់បញ្ចូលទៅតុលាការនៅពេលក្រោយកំឡុងពេលនេះខ្ញុំស្នើសុំទាំងអស់គ្នារក្សាភាពអត់ធ្មត់និងផ្ដោតអារម្មណ៍ជាទីបំផុតព្រោះថាក្តីមួយនេះពាក់ព័ន្ធនឹងចំនួនខ្ពស់បំផុតនិងមានចំនួនបទចោទច្រើនបំផុតពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រហុងកុងខ្ញុំសង្ឃឹមថាគ្រប់គ្នានឹងផ្ដល់ការកាត់ក្តីយុត្តិធម៌បំផុតនៅចុងបញ្ចប់នៃរឿងក្តីមួយនេះ អ្នកទាំងអស់គ្នាពួកគេមកពីផ្នែកក្រសួងវិស័យគណនេយ្យរួមការងារជាមួយនឹងពួកយើងកន្លះឆ្នាំ សាក្សីអ្នកនាងនិងក្រុមហ៊ុនឌូសោនមានទំនាក់ទំនងអ្វីនឹងគ្នា ខ្ញុំធ្លាប់បានទៅធ្វើសវនកម្មឲ្យក្រុមហ៊ុនពួកគេពីមុន អញ្ចឹងពេលកំពុងធ្វើសវនកម្មក្រុមហ៊ុនតើមានសង្កេតឃើញប្រតិបត្តិការផ្សេងរវាងក្រុមហ៊ុនជៀនហ្វឹងនិងឌូសោនដែរទេ មាន
រៀងរាល់3ខែម្ដងក្រុមហ៊ុនជៀនហ្វឹងបានផ្ទេរសាច់ប្រាក់មួយចំនួនធំមកក្រុមហ៊ុនដូសាវសាច់ប្រាក់ក្នុងមួយលើកមានលើស$50 លាន សាស័យពេលដែលនាងធ្វើសវនកម្មតើមានមូលហេតុដែលសរសេរក្នុងប្រតិបត្តិការទេ ឃើញសរសេរថាថ្លៃប្រឹក្សាយោបល់ ជាក្រុមហ៊ុនកំសាន្តមួយជួយក្រុមហ៊ុនពហុផលិតផលធ្វើគម្រោងផ្សព្វផ្សាយទីផ្សារតើការប្រឹក្សាយោបល់បានផលទេ គឺបានតែថាចំនួន$50 លានគឺវាច្រើនពេក ហើយដែលគឺគិតថាចំនួននេះច្រើនអញ្ចឹងក្រុមហ៊ុនភេសជ្ជៈខ្លះគឺចាយលុយរាប់លាន$គឺផ្សព្វផ្សាយហើយថាច្រើនដែរទេបើសិនជាគិតថាគណៈនាយកបើឲ្យគណៈនាយកគិតស្អីក៏ច្រើនពេកក៏ថ្លៃពេក ខ្ញុំមិនដឹងទេ បើនាងមិនដឹងខ្ញុំប្រាប់ចុះនេះគឺជាការដោះដូរធនធានរវាងក្រុមហ៊ុនជៀនហ្វឹងនិងឌូសោននេះគឺជារឿងត្រឹមត្រូវមិនខុសច្បាប់ទេហើយក៏មិនពាក់ព័ន្ធនឹងការជួញដូរគ្រឿងខ្នងដែរ សូមទៅមើលឯកសារនៅក្នុងដៃតើលោកបានឃើញទេថានៅលើឯកសារនេះមានត្រាមានឈ្មោះរបស់ក្រុមហ៊ុនជៀនហ្វឹងនិងក្រុមហ៊ុន Logistics យ៉ុងសឹង បាទនេះគឺជាឯកសារប៉ាន់ស្មានតម្លៃពីក្រុមហ៊ុន Logistics យ៉ុងសឹងក្រុមហ៊ុនយ៉ុងសឹងប្រាប់ខ្ញុំថាខ្លួនគឺជាសមាជិកម្នាក់នៅក្នុងក្រុមហ៊ុនជៀនហ្វឹងអ្នកគ្រប់គ្រងនោះគឺចុងចោតតែជូហ្វឹង សាស័យក្រុមហ៊ុនចុងសឹងប្រាប់លោកថាអញ្ចឹងលោកមានសួរបញ្ជាក់ក្រុមហ៊ុនជៀនហ្វឹងដែរទេកាលនោះគឺខ្ញុំទុកចិត្តពួកគេទើបណែអត់ទេមែនទេបាទចូលអ្នកគ្រប់គ្រងបាទតាក់ទងជាមួយនឹងក្រុមហ៊ុនជៀនហ្វឹងពិតមែនច្បាស់ជាមានមនុស្សមកកាន់ខាងការតាក់ទងជាមួយនឹងក្រុមហ៊ុនចុងហ្វឹងហើយប៉ុន្តែគ្មានទេបាទចឹងលោកដឹងទេក្រុមហ៊ុនជៀនហ្វឹងគឺមានបុគ្គលិកប៉ុន្មាននាក់គឺ8000នាក់បាននិយាយថាកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងក្រុមហ៊ុនជៀនហ្វឹងគួរតែផ្ដល់ផលប្រយោជន៍ចំពោះការរកស៊ីពួកគេមែនទេត្រូវទេខ្ញុំមកសំណួរឲ្យលោកចៅក្រុមលោកចៅមើលឯកសារនេះទៅ សួស្តីលោកនាយ សួស្តីលោក ដៃ នាយ លោកឯង មិនអីទេលោកចៅស្ថានភាពយ៉ាងម៉េចហើយកំពុងដុតដៃដុតជើងរកផនតាំងប្រឆាំងនៅតែជើងភូក្តីនៅបិទឆាប់នេះគ្រប់គ្នាលំបាកហើយណាខំប្រឹងបន្តទៀត អរគុណលោកនាយ ឯកសារដែលដាក់បញ្ចូលបាញ់មិញជាផុសតាំងនៃក្រុមហ៊ុនខុងយើសឹងក្រុមហ៊ុនសាងសង់ស៊ូមីងរកស៊ីជួញដូរអាវុធនៅក្នុងថ្ងៃតែមួយក្រុមហ៊ុន Logistics ស្ថិតក្រោមក្រុមហ៊ុនជៀនហ្វឹងបានដឹកចេញអាវុធមួយបាច់ធំដោយផ្ទាល់ សូមជំទាស់ទី1ការសរុបសេចក្តីដោយឯងទី2សាស័យគឺមិនបានអញ្ជើញចឹងទេការប៉ាន់ស្មានរបស់ឯកការគឺគ្មានផុសតាំងគ្មានអំណាចណានមិនចាំបាច់ដកថ្នាក់ចោតចុងចោតដកថ្នាក់នឹងក៏បានដែរលោកចៅក្រុមខ្ញុំសូមដកគណៈវិនិច្ឆ័យ បាទ លោកចៅក្រុមតំណាងឯកការនេះហៅសាកសីមកច្រើនអញ្ចឹងតែគ្មាននរណាម្នាក់ស្គាល់ចុងចោតទេមិនដឹងថារដ្ឋអាជ្ញាគឺចង់បន្តយុបនាធ្វើឲ្យខាត់បងធនធានសាធារ សា ណៈ កសីទាំងអស់មានការតាក់ទងគ្នាពួកគេទាំងអស់សុទ្ធតែមានទំនាក់ទំនងនឹងចុងចោតក្រុមហ៊ុនទាំងអស់នេះធ្លាប់ផ្ដោះប្ដូរសាច់ប្រាក់នឹងចុងចោតនិងនៅក្នុងចំនួនដ៏ច្រើនទៀតមេធាវីការពារស្នើគណៈវិនិច្ឆ័យផ្ដល់ការសន្និដ្ឋានសមហេតុសមផលជារឿងធម្មតាមិនមែនក្រុមហ៊ុន 3-4 តែ30ទៅ40ក្រុមហ៊ុនចម្ងល់ត្រង់ថាក្រុមហ៊ុនទាំងអស់ទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនចុងចោតតំណាងឯកការនៅតែស្នើគណៈវិនិច្ឆ័យបង្កើតការសម្រេចសមហេតុសមផលមួយ អនុញ្ញាតឲ្យបន្តអញ្ជើញគណៈវិនិច្ឆ័យត្រឡប់មកវិញ
ប្រពន្ធសម្លាញ់ឬក្តីកំពុងដំណើរការបងនឹងធ្វើជាសាកសីដូចគ្នាជោគចិត្តចុះកន្លះឆ្នាំនេះបងញ៉ាំឆ្ងាញ់ដេកលក់ស្រួលណាស់ចេញពីធ្វើការចូលផ្ទះអូននៅខាងលើមើលមកបងបើកអូនមិនបានទេអើយពេលអូនមិននៅមកហូបគ្មានជាតិទេអូនសម្លាញ់បងទ្រាំលេចបានទៀតហើយបងនឹកអូនណាមិនថាបងទៅកន្លែងណាទេវារំលឹកពីអូនរហូតថ្ងៃខ្លះបងអង្គុយត្រឹងអង្គុយលើសឡុងសំឡឹងជជែករត់ថ្ងៃទៅទឹងរងចាំផ្លូវអូនមកផ្ទះវិញបងមិនដែលយល់សប្តិឃើញអូនទេនេះអូននឹកបងមែនទេខឹងដែលបងជួយអូនមិនបានខ្ញុំព្យាយាមណាស់ទៅហើយបងសូមវល់ទៅចឹងមកលេងក្នុងយល់សប្តិបងផងបងនឹកអូនណាស់កំពុងធ្វើអីមានកាយយ៉ាំខ្ញុំផឹកស្រាជជែកនៅប្រពន្ធខ្ញុំបានទេសូមចូលរួមផងអត់ទេខ្ញុំបានសម្លាប់មនុស្សទាំងអស់ខ្ញុំបានសម្លាប់ពួកគេគឺស្រាប់តែត្រឡប់មកវិញគេដឹងថាត្រូវចាប់ជាប់គុកហើយថែមទាំងចូលខ្លួនសារភាពទោសទៀតចំណែកនេះបន្តមកគឺដីស៊ីស៊ីយើងធ្លាក់មកដល់ពេលនេះគឺឯងជាពាក់ជើង
ត្រូវការអ្វីទៀត ដោះលែងខ្ញុំស្នើសុំឲ្យសាក្សីធ្វើជាសាក្សីជំទាស់ ខ្ញុំនឹងតំណាងឲ្យខ្លួនខ្ញុំផ្ទាល់ខ្ញុំចង់សួរចម្លើយនៃស៊ីសិនឯផ្ទាល់ 很久不見對吧？豈有參半，不一一細數，也記掛。彼此都有選擇，海鷗近現紛飛，因各有各期盼，撼動過江山，漸散失就似飛沙，重聚的剎那，傷疤都已轉雨馬，無悔走過每步，無謂這要將山推倒，和你走到半途，經分道，辛酸事不敢提到，還抗險惡洗到，仍固執縱使給聲討，曾說好要向前，不止步，擊不到。想你聽到，知道我安好，從遠方報道，一起經過劫難，幾經風雨，窗邊飛危強，已四散。要獨個自撐，樂與苦沒法分擔，疲倦的是馬，追到失散同伴馬，無悔走過每步，無謂這要將山推倒，和你走到半途，經分道，辛酸事不敢提到，還抗險惡洗到，仍固執縱使給聲討，曾說好要向前，不止步，擊不到。想你聽到，知道我安好，從遠方報道。無法一個修補，橋斷開隔開的孤島，回看走過那條分岔路，很多人只可回溯，如你一切安好，還欠的我都不追討，誰已走過雪泥春分後，分不到，只盼聽到，知道你安好。很久不見對吧？不想將你放下。